Okay ស្វាគមន៍ប្រិយមិត្តរៀននៅភាសាអង់គ្លេសថ្ងៃនេះវិលមកជួបសារជាថ្មីម្ដងទៀតដោយខ្ញុំយកមេរៀនពិសេសគឺវេយ្យាករណ៍មកបរៀនបងប្អូនដែលតាក់ទងជាមួយនឹង equivalent noun. So in this video I gonna to teach you the way how to use equivalent noun. Equivalent noun is the very important grammar to our English learners because sometimes if you don't know the way how to use or you don't know the equivalent noun, and it is a terrible problem with your writing in English, especially when you write on you did wrong because of you don't understand the way how to use equivalent noun. Example, you use the word sleep, okay, but if you don't know the way how to use it to equivalent noun, so it is a problem for you. So don't waste our time right now. We start together. Okay ស្វាគមន៍ប្រិយមិត្តឥឡូវខ្ញុំផ្ដើមនិយាយភាសាអង់គ្លេសនេះគឺដើម្បីជំរុញឲ្យបងប្អូនទាំងអស់ដែលគាត់មានបំណងរៀនភាសាអង់គ្លេសហ្នឹងគឺយកអង់គ្លេសហ្នឹងទៅអភិវឌ្ឍក្នុងជីវិតរបស់គាត់ អូខេតើយើងរៀនវេយ្យាករណ៍អីគេគឺភាសាអង់គ្លេសគឺថានាមសមមូលណានាមសមមូលឬក៏ពាក្យនេះអូខេ equivalent noun នេះយើងប្រែថានាមសមមូលឬក៏នាមប្រហាក់ប្រហែលក៏បានដែរតើនាមនោះយ៉ាងម៉េចខ្លះដែលយើងចាត់ទុកថានាមឥឡូវយើងចូលតែម្ដងណាអូខេទី1គឺ infinitive plus to verb មានន័យ plus to ហើយ to verb ហ្នឹងគឺតាមពិតវាជា verb ឯងឥឡូវខ្ញុំបញ្យល់បន្តិចតាក់ទងជាមួយនឹងពាក្យនាមសមមូលឬក៏ equivalent noun. Equivalent noun ហ្នឹងគេសំដៅទៅលើនាមសមមូលដែលវាមានលក្ខណៈប្រភពរបស់វាមានមកពីប្រភពមកពី verb ប្រភពមកពី adjective ឬក៏ប្រភពមកពី phrase ឬក៏ប្រភពមកពី clause អញ្ចឹងនៅក្នុង phrase ក្នុង verb ក្នុង clause អីទាំងអស់ហ្នឹងនៅពេលដែលវាដើរតួជានាមវាដើរតួជា subject ឬក៏ object ហ្នឹងវាដើរតួជានាមអញ្ចឹងដល់ពេលយក verb យក verb ហើយយក adjective ឬក៏យក phrase ឬក៏យក clause អីហ្នឹងដើរតួធ្វើជានាមអានឹងឯងក៏ឲ្យឈ្មោះថានាមសមមូលណាបងប្អូនអូខេឥឡូវចាប់អូខេអញ្ចឹងដោយ plus to នេះ to verb នេះ to verb ហ្នឹងគឺគេឲ្យឈ្មោះថានាមសមមូលណាឧទាហរណ៍នេះនៅក្នុង sleep អញ្ចឹងណា to sleep is necessary for health. To sleep is necessary for health. មានន័យថាការដេក to sleep ឡើងនេះគឺ to verb នេះមានន័យថា to verb ហ្នឹងគឺ sleep ហ្នឹងគឺជា verb ហើយ to ហ្នឹង to infinitive អញ្ចឹង to infinitive គឺគេឲ្យឈ្មោះថា subject ឡើងនេះគេឲ្យមានប្រែថាដេកជា verb អីគេប្រែថាការដេកហើយវាជាដើរតួក្នុងទីនេះគឺវាដើរតួជានាមគេឲ្យឈ្មោះថា equivalent noun គឺនាមសមមូលណាហើយដើរតួជា subject អញ្ចឹងប្រែតែការដេកណាអញ្ចឹងការដេកគឺជារឿងចាំបាច់ណាសម្រាប់សុខភាពអញ្ចឹង to sleep is necessary for health ការដេកគឺជារឿងចាំបាច់ណាសម្រាប់សុខភាពមួយទៀតណាអូខេមួយទៀត he wants to walk every morning. He wants to walk every morning. គាត់ហ្នឹងគឺត្រូវការដើរឃើញទេ to walk ឡើងនេះប្រែថាមិនមែនប្រែថាគាត់មិនប្រែថា verb កន្លែងនេះប្រែថាការដើរអញ្ចឹងអា to walk កន្លែងនេះគឺឲ្យឈ្មោះថានាម equivalent នាមសមមូលគឺកន្លែងនេះវាដើរតួជា object របស់ want នេះ he wants to walk គាត់ត្រូវការដើររៀងរាល់ពេលព្រឹក every morning អូខេអញ្ចឹងសង្ឃឹមថាបងប្អូនយល់បើអត់យល់ទេបងប្អូន comment ពីក្រោមវីដេអូនេះមកណាមួយទៀតអូខេមួយទៀតហ្នឹងគឺពាក្យ gerund or verb ing មានន័យថា subject ខាងដើមហ្នឹងវាដើរតួជា gerund ឬក៏ verb ing ឧទាហរណ៍ sleeping at midday is necessary for a baby ឃើញណា sleeping at midday is necessary for a baby. Sleeping at midday is necessary for a baby. មានន័យថាការដេកដែរឬក៏ការគេងពេលថ្ងៃ at midday ពេលថ្ងៃ is necessary for a baby គឺជារឿងចាំបាច់ណាស់សម្រាប់កូនក្មេងសម្រាប់
côn ngà baby នឹងកូនងាចឹង sleeping ហ្នឹងគឺឲ្យឈ្មោះថាចរន្តឬក៏យើងហៅថា verb ing ចឹងអា verb ing ហ្នឹងអា verb នឹងដែលវាបំលែងមកជាចរន្តហ្នឹងក៏ឲ្យឈ្មោះថានាមសមមូលឬក៏ equivalent noun ណានាមសមមូលដើរតួជា subject ណាទៀតអូខេចរិយា likes reading after dinner ចរិយា likes reading after dinner ចរិយានឹងចូលចិត្តការអានសៀវភៅក្រោយពីញ៉ាំអាហារពេលល្ងាច dinner នឹងអាហារពេលល្ងាចណាចរិយា likes reading after dinner ចឹង reading ហ្នឹងគឺវាជាចរន្តណាដើរតួជាចរន្តវាបន្ទាប់ពី like ហ្នឹងគឺ flash ចរន្តចឹងអា reading កន្លែងនេះហ្នឹងគឺឲ្យឈ្មោះថា object ណា object ហើយវាយើងប្រែតែការមកចឹងចរិយាចូលចិត្តការអានសៀវភៅក្រោយញ៉ាំអាហារពេលល្ងាចអូខេទៅមុខទៀតមួយទៀតហ្នឹងទី3ហ្នឹងគឺ equivalent ហ្នឹងវាបានមកពីប្រភពគុណនាមគេឲ្យឈ្មោះថា adjective flash the ចឹងកាលណាដាក់ the ពីមុខហ្នឹងគុណនាមហ្នឹងវាคล้ายទៅជានាមណាបងប្អូនឧទាហរណ៍នេះ the good should be braced the good should be braced ចឹង good កន្លែងនេះនឹងគឺដើរតួជា adjective ក៏ប៉ុន្តែកាលណាយើងប្រើ article ដឹកដាក់ពីមុខមកអញ្ចឹងបងប្អូនត្រូវចាំតែកាលណាប្រើ article ដាក់ពីមុខនឹង adjective វាคล้ายទៅជានាមគេឲ្យឈ្មោះថានាមសមមូលណាទៅជា subject អញ្ចឹងកន្លែងនេះយើងប្រែថាមនុស្សល្អ the good នឹងដើរតួជា plural ណា the good should be braced មនុស្សល្អគួរតែត្រូវបានគេសរសើរshould be praised នឹងប្រែតែគួរតែត្រូវបានគេសរសើរ the good should be praised មនុស្សល្អគួរតែត្រូវបានគេសរសើរ the rich must be have the poor the rich must have the poor ចឹងអ្នកមានត្រូវតែជួយអ្នកក្រ the poor នេះគឺជា adjective ដែរ poor adjective ដែលពេលផ្លាស់ article ដឹកនៅពីមុខមកវាដើរតួជានាមឲ្យឈ្មោះតានាមសមមូលណាអូខេ the rich កន្លែងនេះគឺដើរតួជា subject ណាហើយ the poor កន្លែងនេះគឺដើរតួជា object អញ្ចឹង the rich must have the poor ថាអ្នកមានត្រូវទៅជួយអ្នកក្រណាអូខេទៅមុខទៀតអូខេមួយទៀតហ្នឹងគឺវាបានមកពី phrases វាបានមកពី clear ណាអញ្ចឹងនាមដែលបំលែងphrase ដែលវាបំលែងទៅជានាមសមមូលគឺចំណុចទី4នេះបានមកពី clear នៃប្រយោគ clear នៃកិរិយាសព្ទចឹងទៅឧទាហរណ៍ថា where to go is not known yet ឃើញទេចឹងចាប់ពី where to go នេះគឺថាវាជា clear ហើយវាដើរតួជា subject where to go is not known yet យើងប្រែថាកន្លែងដែលត្រូវទៅ where to go កន្លែងដែលត្រូវទៅគឺមិនទាន់ដឹងនៅឡើយទេ is not known yet where to go is not known yet កន្លែងដែលត្រូវទៅគឺមិនទាន់ដឹងនៅឡើយទេ I do not want to say okay I do not want to say ខ្ញុំមិនដឹងថានិយាយអីទេណាខ្ញុំមិនដឹងថាអ្វីដែលត្រូវនិយាយទេអញ្ចឹង I do not want to say អញ្ចឹង what to say ហ្នឹងគឺគេឲ្យឈ្មោះថា phrase គឺវាជា part of speech វាគឺជាឲ្យឈ្មោះថា noun equivalent ឬក៏នាម equivalent noun ហ្នឹងគឺនាមសមមូលហើយវាដើរតួជា object ណាខ្ញុំមិនដឹងថាអ្វីត្រូវនិយាយទេ I do not want to say អញ្ចឹងណាខ្ញុំមិនដឹងថាត្រូវនិយាយអីទេអូខេតទៅមុខទៀតមួយទៀតហ្នឹងគឺចំណុចមួយទៀតហ្នឹងគឺមកពី clause ណាបងប្អូនមកពី clause គឺអនុប្រយោគ clause ហ្នឹងអនុប្រយោគអញ្ចឹងវាមកពី clause យ៉ាងម៉េចអូខេខ្ញុំដាក់ឲ្យតែម្ដងឧទាហរណ៍នេះ what he is doing now អញ្ចឹងអាហ្នឹងក៏ឲ្យឈ្មោះថាអនុប្រយោគណាអូខេ what he is doing now is different for us to know what he is doing now is different for us to know អ្វីដែលគាត់កំពុងធ្វើនៅពេលនេះ is different for us to know គឺវាពិតជាពិបាកសម្រាប់ឲ្យពួកយើងដឹងណាគឺវាពិតជាពិបាកសម្រាប់ពួកយើងដឹងណា
ចឹងwhat he is doing now គឺគេឲ្យឈ្មោះថា clause អនុប្រយោគហើយវាដើរតួជា subject មកលបំនេះណា what he is doing now នោះមកប្រយោគនេះណាមក clause នេះគឺជា subject ហើយ participant របស់វាគឺឲ្យឈ្មោះថានាមសមមូលណា what he is doing now is different for us to know អ្វីដែលគាត់កំពុងធ្វើនៅពេលនេះគឺពិតជាពិបាកសម្រាប់យើងដឹងណាស់អូខេតាមទៀត no one can understand why she cried no one can understand why she cried ចឹងគ្មាននរណាយល់ថាហេតុអីបាននាងយំទេចឹងwhy she cried ហ្នឹងក៏ឲ្យឈ្មោះថាអនុប្រយោគគឺវាដើរតួជា object បើនិយាយពី participant គឺ participant របស់វាគឺជានាមសមមូលណាបងប្អូនអូខេអញ្ចឹងសង្ឃឹមថាបងប្អូនយល់ហើយបើសិនជាអត់យល់បងប្អូន comment ពីខាងក្រោមវីដេអូរបស់ខ្ញុំបាទហើយកុំភ្លេចចូលមក subscribe channel របស់ខ្ញុំបាទផងណាដើម្បីទទួលបានមេរៀនថ្មីៗអរគុណបាយបាយជួបគ្នានៅវីដេអូក្រោយៗ